ខ្ញុំបាទសូមគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាជាទីគោរពដល់កំពង់ខ្ពស់អំពីយើងខ្ញុំបាទគឺជាសមាជិកសមាជិកាអតីតគណៈបកសង្គ្រោះជាតិនិងសមាជិកភ្លើងទីនគណៈបកភ្លើងទីនឃុំត្រពាំងស្ដៅយើងខ្ញុំទាំងអស់គ្នាសូមចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាចាប់ពីថ្ងៃនេះតទៅដល់ឲ្យហេតុនេះសូមសម្ដេចតេជោប្រធានគណៈបកមេតាផ្ដល់ឱកាសឲ្យយើងខ្ញុំទាំងអស់គ្នាដោយក្តីអនុគ្រោះហេតុនេះសូមសម្ដេចតេជោមេតាទទួលតាគោរពអំពីយើងខ្ញុំទាំងអស់គ្នាដោយមេត្រីភាព។